តារាសម្ដែងនិងជាតារាចម្រៀងកញ្ញាប្រកាយច័ន្ទបាននិយាយយ៉ាងចាក់ដោតនិងធ្វើឲ្យមហាជនចាប់អារម្មណ៍ជាខ្លាំងពីរឿងអ្នកសិល្បៈបច្ចុប្បន្នដែលមានភាពចម្រុះចម្រាស់គ្នាមិនដឹងនរណាជាអ្នកសិល្បៈឲ្យពិតប្រាកដព្រោះតែត្រឹមអ្នកលក់លេ influencer និងសម្ដែងតិចតួចបំផុតគេក៏រាប់បញ្ចូលជាអ្នកសិល្បៈតែនេះធ្វើឲ្យបាត់តម្លៃជាខ្លាំងសម្រាប់អ្នកសិល្បៈដែលមានជំនាញនិងអាជីពត្រឹមត្រូវតារាសម្ដែងបានបញ្ចប់ការសិក្សាពីសាលាវិចិត្រសិល្បៈនិងមានឈាមជ័រជាអ្នកសិល្បៈតាំងពីជីដូននិងឪពុកនាងស្រាប់បាននិយាយថាលោកលេសុកសុកមានឈ្មោះជាអ្នកសិល្បៈមានលុយមានអំណាចខ្លាំងជាអ្នកសិល្បៈល្បីគេស្គាល់ច្រើនដោយអាជីពផ្សេងបានខ្លាំងជាអ្នកសិល្បៈតារាល្បីឈ្មោះរូបនេះបានបញ្ជាក់ថាខ្ញុំមិនហាមឃាត់ទេមនុស្សគ្រប់រូបសុទ្ធតែមានសិទ្ធិប្រកបអាជីពជាអ្នកសិល្បៈបានមិនថាខ្លួនធ្លាប់ជាអ្វីនោះទេតែសូមគិតថាសិល្បៈជាអាជីពជាមុខរបរជាជំនាញដូច្នេះមិនមែនឲ្យតែមានដងស្រឡាញ់តែមួយខ្យល់មួយខ្យល់អាចចូលសិល្បៈបាននោះទេប្រកាយច័ន្ទបានបន្តថាអ្នកសិល្បៈត្រូវការពេលហាត់រៀនមានក្បួនខ្នាតមានវិជ្ជាជីវៈរាប់ឆ្នាំតម្រូវគេមានឈ្មោះជាអ្នកសិល្បៈចង់យក influencer ល្បីៗឬអ្នកផ្សេងមកថតមកសម្ដែងក៏យកចោះតែសូមកំដាក់ងារគាត់ជាអ្នកសិល្បៈអីអាណិតអ្នកសិល្បៈពិតប្រាកដផងសិល្បៈមិនមែនជារបរថតទៀតទេកុំមកមើលងាយកញ្ញាបានលើកឧទាហរណ៍ពីប្រទេសកូរ៉េដែលមានក្រុមតារាល្បីៗជាច្រើនល្បីពាសពេញពិភពលោកតែគេខំប៉ុណ្ណាគេហាត់រៀនប្រមាណឆ្នាំគេមានក្រិតក្រមអ្វីខ្លះមុនបង្កើតជាក្រុមមួយគេយល់ពីវប្បធម៌ប្រទេសគេប៉ុណ្ណាដល់ឡែកស្រុកខ្ញុំឲ្យតែសម្រាប់ពេញចិត្តគេទោះគ្មានសមត្ថភាពក៏ធ្វើអ្នកសិល្បៈបានទាំងងឹតងងមិនដែរហាត់រៀនគ្មានគ្រូគ្មាននិស្ស័យគ្មានការយល់ដឹងពីសិល្បៈទោះសម្ដែងខ្លះមិនយល់ផងថានាតកម្មជាអ្វីទាត់ក្បាលអ្នកមានជំនាញចោលយកតែមនុស្សងងបានតែស្អាតសម្បកក្រៅមកសម្ដែងបាននិយាយពីរឿងបុរាណវិញចង់ទួខុសក្បួនខ្នាតមិនក៏ថាល្អដែរហើយតែយកលេសថាគ្នាអ្នកសម័យគ្នាមិនដឹងគ្នាអ្នកដើមម៉ូដគ្នាជាបបោកញ្ញាគ្នាមិនដឹងខ្ញុំសួរវិញចុះសិស្សដែលគេរៀនផ្នែកនីតិសាស្ត្រមិនមិនយកគេមកសម្ដែងក្រែងគេចេះសពគ្រប់អស់តាតារាល្បីឈ្មោះខាងលើបានសង្កត់ធ្ងន់ថាខ្ញុំសង្វេគអ្នកបុរាណខ្ញុំនិយាយមែនសិល្បៈតំណាងជាតិសម្ដែងចប់បានអស់តែ20ដុល្លារតែហាត់ចងាប់សិល្បៈកូរ៉េនៅប្រទេសជិតខាងសតតែមានអង្គរៈឆ្វេងស្ដាំកូរ៉េគេមាន K-pop ចោះយើងស្នាដៃរបាំដង្កានថ្មីថ្មីមានដែរទៅមើលអត់តិចថាអ្នករបាំបុរាណអត់គំនិតច្នៃប្រឌិតអីចោះបើអ្នកដឹកនាំរឿងខ្លះសំដីមកបែនអ្នករបាំចេះតែរាំនឹងណែខ្ញុំប្រាប់អ្នកឯងឲ្យដឹងអ្នករបាំគេចេះទាំងរាំគេចេះទាំងច្រៀងគេចេះទាំងសំដែងគេចេះទាំងនិពន្ធគេចេះទាំងដឹកសំដែងគេចេះទាំងដង្កានស្នាដៃគេចេះទាំងច្នៃឈុតគេចេះទាំងរបៀបស្លៀកពាក់គេចេះទាំងការផាត់មុខបើអ្នករបាំបុរាណមិនអស្ចារ្យទេមិនមែនគេចុះក្នុងបញ្ជីបេតិកភណ្ឌទេតារាស្រីដែលអាចរាំទាំងរបាំបុរាណខ្មែរនិងរាំបែបសម័យបានផ្ដាំជាចុងក្រោយសូមយល់ឲ្យច្បាស់ពីអ្នកសិល្បៈមិនមែនឲ្យតែអ្នកល្បីសុទ្ធតែជាអ្នកសិល្បៈទេហើយផ្ដាំដល់អ្នកដឹកនាំកម្មវិធីធំធំថ្នាក់ជាតិមួយចំនួនដែរអ្នកលក់អនឡាញ influencer ក៏ប្រកាសថាជាអ្នកសិល្បៈដែរគួរតែឈប់ហៅបានយ៉ាងហើយសំណេរមួយនេះបានចាក់ទំនុះចិត្តមហាជនជាពិសេសអ្នកសិល្បៈគ្នាឯងបញ្ចេញមតិគាំទ្រការលើកឡើងនិងការចែករំលែកបន្តដោយយល់ស្របនឹងគំនិតប្រកាយច័ន្ទដូចគ្នាប្រកាយច័ន្ទគឺ
ជាសិល្បករដែលមានចំណេះដឹងនិងជំនាញច្បាស់លាស់នាងមិនត្រឹមតែមានទេពកោសល្យពីកំណើតនោះទេតែនាងក៏ត្រូវបានដកខាត់ចេញពីសាលាត្រឹមត្រូវថែមទៀតហើយការសិក្សាក៏ល្អដែលអាចប្រើប្រាស់ទាំងភាសាជាតិនិងភាសាអង់គ្លេសថៃយ៉ាងស្ទាត់ជំនាញសូមបញ្ជាក់ថាមរយៈចុងក្រោយតារាសម្ដែងដ៏មានទេពកោសល្យព្រះកាយច័ន្ទមិនសូវជាបង្ហាញមុខតាមរយៈភាពយន្តច្រើនដោយការពី4ទៅ5ឆ្នាំមុនឡើយព្រោះនាងមមាញឹកនៅក្នុងក្លឹបព្រះកាយច័ន្ទដែលបានបណ្ដាក់ការសម្ដែងដើរម៉ូតច្រៀងនិងរាំដល់អ្នកចំនួនក្រោយដើម្បីបន្តវេនសិល្បៈខ្មែរតទៀត។